ទីបំផុតលោកសំរែងស៊ីនិងភរិយាព្រមទាំងមនុស្សសំខាន់សំខាន់4នាក់របស់ចលនាសង្គ្រោះជាតិត្រូវបានតុលាការចេញដីកាកោះហៅនៅទីបំផុតទៅការបង្កើតចលនាសង្គ្រោះជាតិនៅក្រៅប្រទេសរបស់ក្រុមអ្នកប្រឆាំងដឹកនាំដោយលោកសំរែងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិត្រូវបានអัยការអមសាលាដំបូងរាជធានីភ្នំពេញលោកសៀងសុកចេញដីកាកោះហៅមនុស្សចំនួន6នាក់ដែលក្នុងនាមជាជនសង្ស័យពាក់ព័ន្ធទៅនឹងការបង្កើតចលនាសង្គ្រោះជាតិខុសច្បាប់ជនបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរក្នុងសង្គមប៉ះពាល់ទៅដល់សន្តិសុខជាតិក្នុងគោលបំណងផ្ដួលរំលំអាជ្ញាធរស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដឹកការកោះហៅរបស់អัยការអមសាលាដំបងរាជធានីភ្នំពេញចេញថ្ងៃទី30ខែមីនាឆ្នាំ2018បានបញ្ជាក់ថាការកោះហៅពាក់ព័ន្ធពីដំណើររឿងការបង្កើតចលនាសង្គ្រោះជាតិញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរក្នុងសង្គមប៉ះពាល់ទៅដល់សន្តិសុខជាតិក្នុងគោលបំណងផ្ដួលរំលំអាជ្ញាធរស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី4ខែមេសាឆ្នាំ2018នេះដឹកការកោះហៅជនសង្ស័យទាំង6នាក់ត្រូវបានកម្លាំងសមត្ថកិច្ចបានយកទៅបិទនៅតាមរបងផ្ទះរៀងៗខ្លួនជនសង្ស័យចំនួន6នាក់ដែលត្រូវអัยការអមសាលាដំបងរាជធានីភ្នំពេញចេញដឹកការកោះហៅនោះរួមមានទី1លោកសំរៀងស៊ីកោះហៅចូលថ្ងៃទី22ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកទី2ឈ្មោះថាអេងឆៃអៀងកោះហៅចូលថ្ងៃទី23ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកទី3លោកស្រីជូឡុងស៊ូម៉ារ៉ាក៏ហៅចូលថ្ងៃទី24ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកទី4លោកហូវ៉ាន់ក៏ហៅចូលថ្ងៃទី28ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកទី4លោកណុតរំដួលក៏ហៅចូលថ្ងៃទី29ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកទី6លោកតុវ៉ាន់ច័ន្ទក៏ហៅចូលថ្ងៃទី30ខែឧសភាឆ្នាំ2018វេលាម៉ោង9ព្រឹកសូមបញ្ជាក់ថាលោកសំរៀងស៊ីកំពុងតែជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿងជាច្រើនទៀតជាមួយនឹងតុលាការដោយក្នុងនោះមានសំណុំរឿងដ៏ធំមួយគឺក្បត់ជាតិសន្យាសម្ងាត់កាត់ទឹកដីចំនួន4ខេត្តឲ្យទៅវៀតណាមដែលតំណាងអัยការបានចេញដឹកការកោះហៅឲ្យចូលបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី7ខែឧសភាឆ្នាំ2018ខាងមុខនេះផងដែរពាក់ព័ន្ធទៅនឹងការលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយនឹងឈ្មោះគុកសមេដឹកនាំជនជាតិភាគតិចវៀតណាមកាលពីថ្ងៃទី14ខែមេសាឆ្នាំ2013ដោយសន្យាកាត់ទឹកដីចំនួន4ខេត្តឲ្យទៅជនជាតិដើមភាគតិចដេកាម៉ុងតាញាគ្រប់គ្រងឧបត្ថម្ភធំដោយ website កំសាន្ត188asia.com សេះហូមតិចណូឡូជីអ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ